ហេតុអីមនុស្សប្រុសគាត់ចូលចិត្តគិតថាការដែលសម្រាលកូនហើយនឹងការមើលកូនវាជារឿងធម្មតាវាជារឿងធម្មជាតិសម្រាប់មនុស្សស្រីណាដែលត្រូវតែអញ្ចឹងដែរមនុស្សស្រីគឺត្រូវតែពពោះហើយសម្រាលកូនប៉ាមីបានឃើញនៅរូបភាពប្រពន្ធដែលគាត់គេងនៅលើគ្រែសម្រាលដោយវះពោពេញទៅដោយអារម្មណ៍ភ័យខ្លាចទឹកភ្នែកហូរអត់ប៉ាមីបានឃើញនៅពេលដែលប្រពន្ធសម្រាលធម្មជាតិឈឺខ្លាំងស្រែកននាពេញលើគ្រែហូរទឹកភ្នែកស្រែករត់ទៅពធរម៉ែឲ្យជួយអត់ ប៉ាមានបានឃើញរូបភាពទាំងអស់ហ្នឹងថាគាត់ឈឺចាប់ប៉ុណ្ណាទោះបីវាជារឿងធម្មជាតិសម្រាប់មនុស្សស្រីប៉ុន្តែមនុស្សប្រុសហ្នឹងក៏គេបង្កើតមកដើម្បីអីក៏ដើម្បីនៅពីក្រោយជាទីបង្អែកជាមនុស្សប្រុសម្នាក់ដែលលើកទឹកចិត្តប្រពន្ធហ្នឹងហើយជាកម្លាំងចិត្តហ្នឹងហើយប៉ាមានបានឃើញរូបភាពគាត់នៅពេលដែលសម្រាលហើយខ្លួនប្រាណញ័រញាក់បាត់បង់អស់ឈាមច្រើនកើតហើយត្រូវអត់ងងុយមើលកូន stress មានសម្ពាធវាមិនមែនជារឿងធម្មតាទេជាធម្មជាតិប៉ុន្តែមិនមែនជារឿងធម្មតាទេសម្រាប់មនុស្សស្រីដែលគាត់ត្រូវគ្រប់គ្រងអារម្មណ៍មួយ។